ករណីរន្ទះបាញ់គឺបណ្ដាលឲ្យស្លាប់មនុស្សទៀតហើយគឺថាភ្លៀងបើកថ្ងៃបើរន្ទះបាញ់ត្រូវចំបាទបរោះចំណាំម្នាក់បាទមិនបានស្លាប់សំទោសគឺរបួសធ្ងន់ហើយធ្វើឲ្យកូនរបស់គាត់រងរបួសស្រាលបាទភ្លៀងធ្លាក់បើកថ្ងៃ1មេបណ្ដាលឲ្យមានរន្ទះបាញ់ត្រូវចំបរោះវ័យចំណាំម្នាក់បណ្ដាលរងរបួសធ្ងន់ហើយកូនប្រុសម្នាក់ទៀតរបស់គាត់គឺរងរបួសស្រាលគណៈកំពុងចាំចំការបាទកំពុងតែមានវត្តមាននៃចំការហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង 5:30 នាទីល្ងាចចុងសប្តាហ៍កន្លងទៅនៅក្នុងភូមិមួយសង្កាត់កាចាញក្រុងបានលុងជនរងគ្រោះជាឪពុកមានឈ្មោះទៀវហុងសារ៉េតបាទភេទប្រុសអាយុ52ឆ្នាំចំណែកឯកូនប្រុសគឺមានឈ្មោះទៀវហុងហ៊ុយភេទប្រុសអាយុ14ឆ្នាំទាំងពីរនាក់រស់នៅភូមិ4សង្កាត់កាចាញក្រុងបានលុងសាស្ត្រីបានឲ្យដឹងថាជនរងគ្រោះទាំងពីរនាក់កំពុងតែជ្រកភ្លៀងនៅក្នុងរោងចាំចំការខាងលើស្រាប់តែមានរន្ទះបាញ់បណ្ដាលឲ្យបរោះជាពុកសន្លប់ស្ដោកស្ដឹងគឺមិនដឹងខ្លួនត្រូវអ្នកជិតខាងបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តចំណែកឯកូនប្រុសគឺរងរបួសស្រាលបាទ